វីដេអូមួយនេះខ្ញុំនឹងបង្ហាញលោកអ្នកអំពីល្បិចត្រឡប់កង់ឡានធ្វើឲ្យកង់ប្រើបានយូរឆ្នាំការត្រឡប់កង់រថយន្តជាវិធីមួយជួយទប់ស្កាត់ការសឹកមិនស្មើគ្នានៃកង់រថយន្តនិងជួយពន្យាអាយុកាលរបស់កង់បានផងដែរមានការណែនាំជាទូទៅថាគួរត្រឡប់កង់រថយន្តរៀងរាល់6ខែម្ដងឬពេលជិះបាន6000ម៉ាយស្មើនឹង9650គីឡូម៉ែត្រការត្រឡប់កង់នេះដែរវាមានលក្ខណៈខុសគ្នាទៅតាមប្រព័ន្ធបើកបររបស់រថយន្តនិងប្រភេទកង់1រថយន្តប្រភេទប៉ុង1ហៅថា front wheel drive វិលកង់មុខកង់មុខបដូរទៅខាងក្រោយនៅខាងដូចគ្នាកង់មុខខាងឆ្វេងបដូរទៅដាក់នៅកង់ក្រោយខាងឆ្វេងកង់ក្រោយបដូរទៅខាងមុខប៉ុន្តែបដូរខាងគ្នាកង់ក្រោយខាងឆ្វេងបដូរទៅដាក់នៅកង់មុខខាងស្ដាំ2រថយន្តប្រភេទប៉ុង1ហៅថា rear wheel drive វិលកង់ក្រោយកង់មុខបដូរទៅខាងក្រោយប៉ុន្តែបដូរខាងគ្នាកង់មុខខាងឆ្វេងបដូរទៅដាក់នៅកង់ក្រោយខាងស្ដាំកង់ក្រោយបដូរទៅខាងមុខនៅខាងដូចគ្នាកង់ក្រោយខាងឆ្វេងបដូរទៅដាក់នៅកង់មុខខាងឆ្វេង3រថយន្តប្រភេទប៉ុង2ហៅថា four wheel drive បានន័យថាវិលកង់4កង់មុខបដូរទៅខាងក្រោយប៉ុន្តែបដូរខាងគ្នាកង់មុខខាងឆ្វេងបដូរទៅដាក់នៅកង់ក្រោយខាងស្ដាំកង់ក្រោយបដូរទៅខាងមុខប៉ុន្តែបដូរខាងគ្នាកង់ក្រោយខាងឆ្វេងបដូរទៅដាក់នៅកង់មុខខាងស្ដាំរីឯចំណុចទី4ចុងក្រោយគឺប្រភេទកង់មានក្រឡាប្រាប់ទិសចំពោះកង់ដែលមានក្រឡាប្រាប់ទិសมันអាចបដូរខាងបាននោះទេអាចត្រឹមតែបដូរទៅមុខឬក្រោយប៉ុណ្ណោះកង់ប្រភេទនេះផលិតឡើងជាពិសេសក្នុងគោលការណ៍ជាក់លាក់ណាមួយប្រសិនបើបដូរខាងអាចបង្កជាគ្រោះថ្នាក់បានកង់ប្រភេទនេះមានក្រឡាជាសញ្ញាព្រួញសម្រាប់បញ្ជាក់ទិសដៅរបស់វា